សញ្ញាទាំង6បង្ហាញថាអ្នកមានកូនស្រីឬប្រុសដោយមិនបាច់ឆ្លុះអេកូការពពោះគឺជាអំឡុងពេលរងចាំរបស់អ្នកម្ដាយលោកឪពុកគ្រប់រូបនៅក្នុងរយៈពេល9ខែ10ថ្ងៃហើយសេចក្តីរំភើបដំបូងបង្អស់តែងតែកើតមានឡើងនៅអំឡុងពេល3ខែដំបូងព្រោះអ្នកទាំងម្ដាយនិងឪពុកតែងតែចង់ដឹងមុនថាកូនដែលនៅក្នុងផ្ទៃភេទអ្វីស្រីឬក៏ប្រុសហើយតើសមបំណងប្រាថ្នាដែរឬទេនេះមិនមែនជាក្តីស្រមៃឡើយយើងនឹងជម្រាបជូនលោកអ្នកនៅសញ្ញាទាំង6ដែលបង្ហាញថាទារកក្នុងផ្ទៃមានភេទប្រុសឬក៏ស្រីឲ្យបានដឹងមុនដោយមិនចាំបាច់ឆ្លុះអេកូទី1ទឹកនោមទឹកនោមរបស់អ្នកម្ដាយអាចបញ្ជាក់ប្រាប់ពីភេទរបស់កូនបានដោយគ្រាន់តែពិនិត្យទឹកនោមអ្នកម្ដាយនៅពេលព្រឹកក្រោយពីដំណេកប្រសិនបើទឹកនោមមានពណ៌លឿងខ្ចីនោះបញ្ជាក់ថាអ្នកម្ដាយមានកូនប្រុសហើយបើទឹកនោមនោះមានពណ៌លឿងចាស់ប្រកបណាស់ថាកូននៅក្នុងផ្ទៃជាកូនស្រីហើយទី2ការចាញ់កូនសង្កេតតាមរយៈការចាញ់កូនបើតាមបទពិសោធន៍ដែលអ្នកម្ដាយនានាបានប្រាប់ថាកន្លងមកកាលណាតែមានកូនប្រុសនោះអាការៈចាញ់កូនខ្លាំងហើយអស់កម្លាំងខ្លាំងព្រោះឧស្សាហ៍ចាញ់រីឯកូនស្រីវិញមិនសូវជាមានអាការៈចាញ់ទេហើយក៏មិនសូវមានអាការៈប្លែកៗនៅក្នុងអារម្មណ៍ឡើយទី3លក្ខណៈផ្ទៃពោះចាស់បុរាណពោលថាបើកាលណាមានកូនប្រុសនោះពោះនាងរៀងធំធ្លាក់បន្តិចតែបើនាងមានកូនស្រីវិញនោះពោះនាងមូលខ្លំដោយព្រះខែពេញវងពាក្យចាស់មិនអាចរំលងបានទេបើមិនជឿក៏មិនបានដែរព្រោះមនុស្សចាស់តែងតែយកបទពិសោធន៍ដែលខ្លួនមានមកបង្រៀនកូនទី4ដើមទ្រូងអ្នកម្ដាយដែលសង្កេតទេថាកំឡុងពេលពពោះដើមទ្រូងរបស់អ្នកមានសភាពផ្លាច់យ៉ាងណាខ្លះជាទូទៅបើដើមទ្រូងអ្នកម្ដាយមានសភាពរីកឡើងធំជាងមុនខុសធម្មតានោះជាសញ្ញាបញ្ជាក់ថាជាកូនស្រីព្រោះធម្មតាកូនស្រីតែងតែមានដើមទ្រូងធំជាងកូនប្រុសក៏ប៉ុន្តែបើដើមទ្រូងមិនមានការប្រែប្រួលអ្វីនោះទេគឺច្បាស់ណាស់គឺជាកូនប្រុសទី5ស្បែកក្រចកដៃសក់នៅពេលពពោះអកមូនអ្នកម្ដាយតែងតែប្រែប្រួលដូច្នេះអ្នកម្ដាយគួរតែសង្កេតថាមានសក់រលុងវែងស្បែកស្រស់ថ្លាក្រចកដៃដុះលឿនហើយឆាប់វែងគឺអ្នកកំពុងពពោះកូនប្រុសហើយតែបើសក់របស់អ្នកម្ដាយស្អិតហើយឧស្សាហ៍រមាស់ក្បាលមានសម្បល់ស្បែកស្រអាប់នោះបញ្ជាក់ថាកូននៅក្នុងផ្ទៃជាកូនស្រីទី6ចង្វាក់បេះដូងលោកឪពុកអាចស្ដាប់និងរាប់ចង្វាក់បេះដូងកូនបានដោយការផ្ទៀងផ្ទាត់នីតិរបស់ត្រនិចនាឡិកាប្រសិនបើចង្វាក់បេះដូងលោតបានត្រឹម140នាទីដំបូងនោះបញ្ជាក់បានថាជាកូនប្រុសរីឯកូនស្រីគឺច្រើនជាង140នាទីវិធីសាស្ត្រនៅក្នុងការយកកូនប្រុសទី1ដំបូងយើងត្រូវស្វែងយល់ពីយន្តការរបស់មេជីវិតឈ្មោះជាមុនសិនបរោះជាអ្នកកំណត់ជោគជតាភេទរបស់កូនចំណែកស្ត្រីវិញជាអ្នកផលិតក្រូម៉ូសូម X រហូតនៅខណៈខ្លះមេជីវិតឈ្មោះជា X ឬ Y ព្រោះភេទរបស់ក្មេងអាស្រ័យទៅលើក្រូម៉ូសូមដែលចេញពីមេជីវិតឈ្មោះមួយណាដែលបានបង្កកំណើតជាមួយនឹងអូវ៉លបានមុនក្រូម៉ូសូម XX ជាភេទស្រីរីឯក្រូម៉ូសូម XY ជាភេទប្រុសដូច្នោះប្រសិនបើចង់បានកូនប្រុសយើងត្រូវបន្ថែមក្រូម៉ូសូម Y ឲ្យបានច្រើននឹងទៅបង្កកំណើតបានមុនគេអ្នកស្រាវជ្រាវខាងវិទ្យាសាស្ត្របានជឿថាក្រូម៉ូសូម Y មានភាពរហ័សរហួនជាងក្រូម៉ូសូម X ខណៈដែលវាទន់ខ្សោយប្រសិនបើអ្នកចង់បានកូនប្រុសអ្នកត្រូវតែបញ្ចេញទឹកមេជីវិតឈ្មោះឲ្យគៀកទៅនឹងសុតអូវ៉លបំផុតព្រោះពេលនោះក្រូម៉ូសូម Y នឹងធ្វើដំណើរបានរហ័សជាងគេវានឹងបង្កកំណើតបានមុនគេទី2ឥរិយាបថរួមភេទឲ្យសម្រាប់ក៏អាចជួយបានគណៈដែលបរោះបានដាក់បញ្ចូលប្រដាប់ភេទរបស់ខ្លួនចូលទៅក្នុងប្រដាប់ភេទស្ត្រីបានជ្រៅដល់កម្រិតណានោះឱកាសនៃការមានកូនប្រុសក៏ច្រើនឡើងដល់កម្រិតនោះដែរដូច្នោះហើយគ្រាដែលបរោះកំពុងតែមានសង្វាសជាមួយនឹងគ្នាស្ត្រីក៏ជាចំណែកមួយជួយឲ្យប្រដាប់ភេទបរោះចូលទៅក្នុងបានកាន់តែជ្រៅផងដែរដោយការប្រើក្បាច់អង្គុយពីលើបរោះព្រោះនៅពេលដែលបាញ់ទឹកកាមចូលទៅហើយនោះវាងាយឆាប់ទៅដល់សុតអូវ៉លរបស់ស្ត្រីជាឱកាសដែលក្រូម៉ូសូម Y ឆាប់បានទៅបង្កកំណើតទី3ការទទួលទានចំណីអាហារមានគុណប្រយោជន៍
បារោះគួរតែទទួលទានអាហារដែលសម្បូរសារធាតុចិញ្ចឹមនិងបង្កើតក្រូម៉ូសូមវាយបានជាច្រើនដូចជាផ្ទីផ្កាខាត់ណាខៀវស្ពៃក្តោបឆៃថាវការ៉ុតក្រូចឆ្មាជាដើមព្រោះវាជួយឲ្យរាងកាយបារោះសម្បូរ pH ទី4ទទួលទានអាហារមានកាឡូរីច្រើនបារោះគ្រប់រូបគួរទទួលទានអាហារមានកាឡូរីច្រើនដើម្បីបន្ថែមនៅកម្លាំងពលំចំណែកឯស្ត្រីវិញគួរទទួលទានផ្លែចេកឲ្យបានច្រើនបន្តិចព្រោះចេកមិនធ្វើឲ្យអ្នកឡើងទម្ងន់និងជួយឲ្យរាងកាយស្ត្រីមានកាឡូរីគ្រប់គ្រាន់ទី5បរិភោគអាហារដែលមានជាតិដែកប៉ូតាស្យូមសូដ្យូមឲ្យបានច្រើនមហាវិទ្យាល័យអុកស្ហ្វតបានបង្ហាញថាស្ត្រីដែលបរិភោគអាហារដែលមានជាតិដែកប៉ូតាស្យូមនិងសូដ្យូមច្រើននឹងមានឱកាសបង្កើតបានកូនប្រុសដោយក្តីប្រាថ្នាជាពិសេសផ្លែចេកដែលមានផ្ទុកទៅនឹងសារធាតុទាំងអស់នេះហើយតមនៅអាហារមួយចំនួនដូចជាឈីសអាហារផ្អាប់ត្រាំទឹកសូដាអាហារប្រៃរូបមន្តគណនាដើម្បីឲ្យដឹងថាកូនខ្ពស់ប៉ុណ្ណានាពេលអនាគតលោកអ្នកនឹងអាចគណនាកម្ពស់របស់កូននាពេលអនាគតបានតាំងពីពេលនៅក្មេងម្ល៉េះដោយប្រើរូបមន្តការគណនាដែលគេនាំគ្នាធ្វើយូរមកហើយតាំងពីឆ្នាំ1970មកនិងថែមទាំងបានទទួលការបោះពុម្ពផ្សព្វផ្សាយតាំងពីឆ្នាំ1970មកវិធីការប៉ាន់ប្រមាណកម្ពស់រាងកាយរបស់កូននាពេលអនាគតមានដូចតទៅការគណនាកម្ពស់របស់ក្មេងប្រុសនាពេលអនាគតចូលយកកម្ពស់របស់ឪពុកនិងម្ដាយមកបូកចូលគ្នានិងបូកថែម13សង់ទីម៉ែត្របន្ទាប់មកយកទៅចែកនឹង2ឧទាហរណ៍ឪពុកកម្ពស់ 1.75 ម្ដាយកម្ពស់ 1.65 បូកចូលគ្នានឹងបាន 1.75 បូកនឹង 1.65 បូកនឹង13គឺស្មើនឹង353យកផលបូកនេះទៅចែកនឹង2នឹងឃើញផលចែក 1.76.5 ដូច្នេះលទ្ធផលដែលទទួលបាននេះគឺប្រវែងកម្ពស់របស់កូនប្រុសនាពេលអនាគតការគណនាកម្ពស់របស់ក្មេងស្រីនាពេលអនាគតចូលយកកម្ពស់របស់ឪពុកនិងម្ដាយមកបុកចូលគ្នាហើយដក13សង់ទីម៉ែត្របន្ទាប់មកយកទៅចែកនឹង2ឧទាហរណ៍ឪពុកកម្ពស់ 1.75 និងម្ដាយកម្ពស់ 1.65 បុកចូលគ្នានឹងបាន 1.75 + 1.65 ដកនឹង13គឺស្មើនឹង327រួចយកផលបុកនេះទៅចែកនឹង2នឹងឃើញផលចែក 1.63.5 ដូច្នេះលទ្ធផលដែលទទួលបាននេះគឺជាប្រវែងកម្ពស់របស់កូនស្រីនាពេលអនាគតការប៉ាន់ប្រមាណកម្ពស់របស់កូនខាងលើនេះគឺកុមារត្រូវតែបានទទួលនៅភោជនាអាហារដែលល្អនិងការហាត់ប្រាណដែលល្មមសមរម្យនោះមានន័យថាក្រៅពីសែនឬក៏ពូជឪពុកម្ដាយហើយបរិស្ថានជុំវិញក៏មានភាពសំខាន់ចំពោះកម្ពស់របស់កុមារដែរយើងអាចសង្កេតបានតាមរយៈក្មេងដែលខ្វះសារធាតុអាហារនិងសុខភាពមិនល្អតាំងពីតូចនិងហុចផលធ្វើឲ្យក្មេងមានរាងកាយតូចល្អិតនិងធ្វើឲ្យកម្ពស់វិញមិនវិវត្តទៅតាមវ័យទៀតផង។